អ្នកណាសម្លាប់ម្ដាយឪពុកឯងដូចជារំលាយព្រះពុទ្ធជនណាសម្លាប់មេដាបៃតាទទួលទោសាដែលមានឈ្មោះថាអនន្តរិយកម្មនរខាំងទុំរាប់សែនលានឆ្នាំទទួលទុំឈាមភួជ្រំខំពំទុំជាអាហាទាំងភ្នែកម៉ែឪជ្រួចជ្រៅល្វឹងល្វើយហាញមិនរួចឡើយតិចទៅនាងហើយកុំបីបងទីទូជាលំបានតាប់យ៉ាងណាពួកកុំបំពេញមេត្រានឹងព្រះឈ្នះមានន័យព្រះពុទ្ធគឺជាមេដាបៃតាគួរតែគោរពបូជារក្សាឲ្យបានរុងរឿងជាត្រៃសារណៈសម្រាប់ខ្លួនយើងគួរតែអ្នកលើកដំកើងជាគ្រឿងចំឡងជីវិតទុំសោកចង់រៃគ្រប់ភ័យអាសន្នមានតែព្រះគុណទុំជាទំនុននៃព្រះបពិតព្រះធម៌ព្រះសង្ឃដែលជានិមិត្តបង្ហាញផ្លូវត្រូវដល់ចិត្តឲ្យស្ថិតក្នុងភពនិ